នាំមកជូនដោយក្រុមហ៊ុនថ្នាំពណ៌ជាតិ Campaign ជាជំរើសដើម្បីសោភ័ណភាពតើមានអ្នកណាខ្លះទៅកំពុងគ្រូថាមកគូវាសុំកន្លែង
សូមអរខកខានរាល់ព័ត៌មានថ្មីៗប្រកបដោយចំណេះដឹងពីកម្មវិធីអ្នកបន្តវេនសូមចូលទៅកាន់ Page អ្នកបន្តវេនរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុច Like ឬយកពាក្យ Following ជារូបពាក្យ Cipher នោះលោកអ្នកនឹងទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗជាច្រើនមុនគេនៅក្នុង Notification របស់លោកអ្នកសម្រាប់នៅក្នុង Computer សូមចុចលើប៊ូតុង Like បន្ទាប់មកចុចពាក្យ Following រួចជ្រើសរើសពាក្យ Cipher ជាការស្រេច